ប្រជាពលរដ្ឋបាទ20គ្រួសារមានតែមានដីចំណៅចំណុចលងប្រង់បាទស្នើសុំសម្ដេចតេជោនិងសម្ដេចគតិប្រិទ្ធបណ្ឌិតបាទមេត្តាជួយផងបាទមានរឿងដីលីដែរបាទប្រជាពលរដ្ឋចំនួន20គ្រួសារដែលកំពុងរស់នៅអចិន្ត្រៃយ៍បាទបានន័យថាអចិន្ត្រៃយ៍នោះបានន័យថានៅយូរហើយហ៎នៅរហូតហ៎នៅចំណុចអន្លង់ប្រង់ស្ថិតនៅភូមិព្រៃតលឃុំទឹកផ្លាស្រុកព្រៃនប់ខេត្តសៃនុដែលមានការប្រួយបារម្ភយ៉ាងខ្លាំងដោយខ្លាចបាត់បង់ដីធ្លីលំនៅឋានដែលជាទីជម្រកស្នាក់នៅរបស់ពួកគាត់ខណៈដែលកងកម្លាំងចម្រុះស្រុកព្រៃនប់ខេត្តសៃនុរួមនឹងឃុំទឹកផ្លាបានមកបណ្ដេញពួកគាត់ឲ្យចាកចេញពីលំនៅឋានជាបន្ទាន់តាមប្រភពព័ត៌មានបានឲ្យដឹងថាកាលពីថ្ងៃទី24តុលាឆ្នាំ2018កងកម្លាំងចម្រុះស្រុកព្រៃនប់ខេត្តសៃនុបានទៅចំណុចអន្លង់ប្រង់ស្ថិតក្នុងភូមិព្រៃតលឃុំទឹកផ្លាស្រុកព្រៃនប់ខេត្តសៃនុដោយបញ្ជាឲ្យប្រជាពលរដ្ឋចំនួន20គ្រួសាររស់រើផ្ទះរបស់ខ្លួនចេញដែលកំពុងតែរស់នៅអាស្រ័យផលសប្តាហ៍ថ្ងៃព្រមទាំងមកខំឲ្យប្រជាពលរដ្ឋប្តេជ្ញាដៃយល់ព្រមរស់រើចាកចេញដោយឲ្យសំណងផ្ទះតូច1លានរៀលបើផ្ទះធំឲ្យ2លានរៀលព្រមទាំងដាក់ឧស្សាហនុវត្តទុករយៈពេលប្រជាពលរដ្ឋរស់រើចេញចំនួន2អាទិត្យបើផុតឧស្សាហនុវត្តប្រជាពលរដ្ឋមិនព្រមរស់រើចេញទេពួកគេនឹងមករុករើដោយផ្ទាល់តែម្ដងតាមការរៀបរាប់របស់ប្រជាពលរដ្ឋដែលរស់នៅដីនោះបានប្រាប់ថាពួកគាត់បានកាន់កាប់ឆ្ការរំលើងគល់ឈើដាំដំណាំអាស្រ័យផលរស់នៅជាអចិន្ត្រៃយ៍ព្រមទាំងសាងសង់លំនៅឋានប្រកបដោយរបរចិញ្ចឹមជីវិតពុំឃើញមានក្រុមហ៊ុនណាឬស្ថាប័នណាមកទាមទារដីនោះឡើយព្រមទាំងមានមេភូមិទទួលស្គាល់និងបានចូលរួមបោះឆ្នោតបំពេញតួនាទីប្រជាពលរដ្ឋល្អថែមទៀតផងប៉ុន្តែនៅពេលដែលដីនៅខេត្តសៃនុចាប់ដើមឡើងថ្លៃកប់ពពកកប់ពពកនោះដល់ណាដែរបាទហួសពពកទៀតស្រាប់តែលេចចេញកងកម្លាំងចម្រុះព្រៃស្រុកព្រៃនប់មកបំដិញប្រជាពលរដ្ឋឲ្យចាកចេញពីលំនៅឋានដោយថាប៉ះពាល់ដល់ដីក្រុមហ៊ុនបាទតែពលរដ្ឋមិនដឹងថាក្រុមហ៊ុនណាមួយនោះឡើយប្រជាពលរដ្ឋទាំង20គ្រួសារដែលរស់នៅចំណុចខាងលើសូមលើកម្រាមដៃ10បាទប្រណម្យទៅដល់សម្ដេចតេជោហ៊ុនសែនបាទនាយករដ្ឋមន្ត្រីនិងសម្ដេចគតិប្រិទ្ធបណ្ឌិតបូរណីហ៊ុនសែនមេត្តាជួយអន្តរាគមន៍ឲ្យពួកគាត់ដែលជាប្រជាពលរដ្ឋរស់នៅទីនោះបានសុខនិងជួយផ្ដល់បានកម្មសិទ្ធិស្របច្បាប់ផងបាទយើងមិនដឹងថារឿងនេះបាទមានក្តីក្តាំឬក៏អីយ៉ាងណាទៀតនោះទេបាទប៉ុន្តែសង្ឃឹមថានឹងមានដំណោះស្រាយពីលោកអាបាលខេត្តបសេនុផងដែរបាទបាទរឿងនេះការទៅបណ្ដឹងរបស់ពួកគាត់យើងឃើញហើយសិទ្ធិតកងកម្លាំងប្រដាប់អាវុធអញ្ចឹងយើងមិនដឹងថាកងកម្លាំងប្រដាប់អាវុធនឹងគាត់អនុវត្តដីការរបស់អ្នកទេគាត់ទៅដេញវិជាពលរដ្ឋនឹងគាត់សំអាងតែហេតុផលមួយគត់ថាដីរបស់ក្រុមហ៊ុនណាអញ្ចឹងសូមឲ្យអស់លោកស្រីទាំងអស់មេត្តាបង្ហាញមើលថាឯកសារក្រុមហ៊ុននឹងគាត់មានប្រមាណគ្របលើដីរបស់វិជាពលរដ្ឋដែរខ្ញុំបាទព្រោះថាពួកគាត់បានរស់នៅមុនក្រុមហ៊ុនបាទក្រុមហ៊ុនទើបបើទិញឲ្យមិនដឹងជាទិញពីអ្នកណាខ្លះបាទឬក៏ធ្វើប៉ែនទីអាចគ្របយកដីរបស់ពួកគាត់ករណីនេះគឺនៅឯប្រេងនប់ហ្នឹងគឺស្ទឹងហាវអីហ្នឹងគឺថាសម្បូរណាស់ពួយមកចៅអីពួយមកចៅបាទហ្នឹងគឺសម្បូរបែបហើយព្រោះអីអ្នកមានអំណាចខុបខិតគ្នាជាមួយនឹងស្ថាប័នបុគ្គលជាសភាស្ថាប័នរដ្ឋហ្នឹងបាទគឺលួចគ្រប់គ្រងបាទទទួលធ្វើឯកសារស្អីផ្សេងផ្សេងនៅក្នុងនោះបាទមានស្អីណាអូច្រើនណាស់បើនិយាយទៅដូចហៃហួរចឹងបាទបាទហើយលក់3 4តង់នេះបាទ4តង់អ្នកដែលលក់ក៏មានដែរបាទរហូតដល់ទំនាស់អ្នកធំនោះឈ្លោះគ្នាទៀតប្តឹងគ្នាឡើងតុលាការទៀតប្រជាពលរដ្ឋទៅអង្គុយយំពេបច្បែតនៅជើងព្រៃទៅនោមទៅអាធំនេះឈ្លោះគ្នាយកអំណាចរៀងខ្លួនមកធ្វើជាអ្នកធំអ្នកអាងអូដើម្បីឲ្យបានផលប្រយោជន៍បាទបង្កប្រជាដីរាប់ម៉ឺនចេះទេទៅនឹងកន្លងមកវាមានចេះគឺថាប្រជាពលរដ្ឋគាត់បានគ្រប់គ្រងនៅទីនោះយូរហើយបាទអញ្ចឹងមានអុកញ៉ាមួយគាត់ទៅទិញកន្លែងនោះបាទទិញហើយអុកញ៉ាហ្នឹងលក់ឲ្យទៅអុកញ៉ាម្នាក់ទៀតបាទបាទហើយអុកញ៉ាម្នាក់ទៀតលក់ទៅអុកញ៉ាម្នាក់ទៀតគឺថាម្នាក់សិតទៅអុកញ៉ាទាំងអស់បាទបាទយកដីមកកន្លែងហ្នឹងហើយដល់ពេលបង្ហាញឯកសារមកអ្នកអុកញ៉ាទាំងអស់នេះគាត់អត់រកគ្រោះទេគាត់ចេះចែកគ្នាគាត់ថាអើឥឡូវអញទិញ100ហិកតាហើយហើយគាត់ទិញ100ហិកតាអានេះ100ហិកតាឥឡូវចែកគ្នាទៅម្នាក់30ហិកតាទៅបាទហើយអញ្ចឹងអ្នករងគ្រោះគឺប្រជាពលរដ្ឋដែលអ្នកគ្រប់គ្រងដីផ្ទាល់ជាក់ស្ដែងនេះគឺថាបាត់បង់អញ្ចឹង
លទ្ធផលចុងក្រោយមានតែវិធីម្យ៉ាងដោះស្រាយគោលនយោបាយជូនពួកគាត់ដល់អត់សំរុំបាទអញ្ចឹងហើយបងគាត់ជាតែទៀមទាសូមឲ្យសម្ដេចតែជួយជួយព្រោះថាមានតែសម្ដេចនេះដែលហ៊ានអាកាត់ក្នុងករណីហ្នឹងហើយដីរឿងដីធ្លីនេះនៅខេត្តប្រសែនុបើសិនជាមិនមានចំណាត់ការវៃឆ្លាតទេគឺដោះអត់ចេញទេបាទដោះចេញតែក៏ដោយក៏នៅមានប្រជាពលរដ្ឋរងគ្រោះដែរបើសិនជាដោះឲ្យមានយុត្តិធម៌សូមឲ្យពួកគាត់ទទួលបានសំណងដោយសមរម្យគាត់អាចរកដីនៅបានអានឹងបានថាដោះស្រាយទៅយុត្តិធម៌ពួកខ្ញុំបានឃើញហើយកន្លងមកមានអង្គការប្រមាណអ្នកនោះគាត់ទៅហ្នឹងគាត់ចរចាគ្នាតែជាមួយគ្នាគាត់គណៈកម្មការវាស់វែងទៅអ្នករងគ្រោះគឺប្រជាជនបាទប៉ុនអង្គការអង្គការគាត់មានរងគ្រោះណាគាត់គាត់បាត់ដីហើយបាត់ដីទាំងអស់បាទបាទហើយខ្ញុំអាចដឹងឬមួយទៀតថាមានភរិយារបស់លោកប្រពន្ធផ្កាយ4បាទអាចដាក់តបដាក់អីទៅច្រើនណាគាត់ទៅកន្លុកគេនៅខេត្តនឹងធ្វើឲ្យអាញាធរខេត្តឈឺក្បាលក៏មិនតិចដែរជាពិសេសនៅតំបន់ដល់តបិនបាទភូមិស្មាច់ដែងឃុំរៀមបាទអូបើអញ្ចឹងទៅកើតបើអាយអាដាមអាដាមយុនមីនក៏ជាកងតបពីមុនមកដែរបាទដូចជាមានជាកាងក៏ជាក្រោមបង្គាប់របស់អគ្គនោះដែរទៅអីបាទបាទសូមតែម្យ៉ាងទេធ្វើយ៉ាងណាកុំយល់ញៀតវាឲ្យឃ្លាតច្បាប់បាទព្រោះថាដីខ្លះគឺប្រជាពលរដ្ឋក្នុងតាំងពីយូរណាស់មកមែនធ្វើឲ្យគាត់ទឹកភ្នែកទឹកសបោទូទាត់ TNM ធ្លាប់បានចុះទៅគឺថាជំនឿជាតិខ្មែរអ៊ីស្លាមគាត់រស់នៅយូរណាស់ស្រាប់តែមានក្រុមទាហានមកក្តាប់តូចរបស់ទាហានណានោះបាទទៅសុំគាត់ស្នាក់នៅហើយទៅរំទះគាត់ទៀតចោលទៀតតែចោលទ្វារផ្ទះគាត់ទៀតមិនថាគាត់ចូលទៀតវាអស់ទាស់ដល់ហ្នឹងហើយកូនទាហានអញហ៎ឯងលូទះនឹងអញមកដល់បើឯងមិនចង់លក់ក៏នៅតែអញយកដែរបាទហើយទូទូធីនអឹមមានសំណូមពរមួយសូមឲ្យលោកអភិបាលខេត្តព្រះសីហនុមេត្តាមើលអ្នកវិនិយោគឈ្មោះគួយសុនបាទដែលគាត់សូមសិទ្ធវិនិយោគផ្នែកទេសចរធម្មជាតិណាបាទនៅបាទនៅតំបន់តាបិនហ្នឹងបាទដែលគាត់កំពុងតែមានវិវាទឈ្លានពានពីសំណាក់លោកផ្កាយមួយជួនទីបាទហើយនឹងលោកស្រីសាមកំវាងដែលជាអ្នកដាំបាយរបស់អ្នកធំម្នាក់គាត់ទៅទន្ទ្រានអូប្រហែលថ្ងៃមុនទៅដល់ជេរបចៅគ្នាមួយម្ចាស់ដីនឹងអ្នកដាំបាយហ្នឹងអ្នកដាំបាយរបស់ជំទាវហ្នឹងគាត់ទៅជេរបចៅថាគាត់ម្ចាស់ដីតាពិតដល់ពេលម្ចាស់ដីពិតប្រកាសគឺចេញមកមិនពួកមីងៃសឹកពួកមីចៅអីណាចង់បានដីឯណាជេរគ្នាពេញហ្នឹងបាទនឹងហើយលទ្ធផលដែលយើងទៅទន្ទ្រានយកដីរបស់គេពួកប្រជាពលរដ្ឋគាត់នៅទីនោះគាត់រស់នៅពិតប្រកាសរបស់គាត់ពួកគាត់អត់ដែរឃើញពួកអស់លោកស្រីនឹងនៅទេស្រាប់តែឃើញថាមានការឃ្វាលហើយធ្វើជាតំបន់អវត្តហើយលិចមុខទាំងអស់នឹងទៅបាទអញ្ចឹងសូមឲ្យលោកអាបាយុនមីនមេត្តាមើលករណីរបស់លោកគួយសុននឹងផងបាទព្រោះថាបើមិនឲ្យមានចំណាត់ការលឿនទេសូមឲ្យដកកងទ័ពចេញពីដីគាត់ទៅដើម្បីទប់ពេលឲ្យគាត់វិនិយោគតែអញ្ចឹងគាត់អត់បានវិនិយោគទេបាទហើយតែគាត់វិនិយោគយើងបាទងាកមកតែរឿងតដែលហ្នឹងគឺរឿងតដីបាទឥឡូវហ្នឹងក៏ពុកតែមានបញ្ហាចំពោះគ្រួសារប្រភេទគ្រួសារដែលមានចំណុចនៅអង្គងប្រងទៀតហើយបាទអញ្ចឹងសង្ឃឹមមួយគត់ដែលប្រជាពលរដ្ឋតែងតែសង្ឃឹមគឺឋានៈដឹកនាំកំពូលរបស់ជាតិតែម្ដងគឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបាទនិងលោកជំទាវប្រទេសប្រឹក្សាបុរណីបាទនឹងអាចជួយក្នុងក្រុមគ្រួសារទាំង20នោះបានកម្រិតណាបាទសង្ឃឹមថាលោកនឹងប្រមាណមើលថាតើរិះរបស់លោកត្រូវឲ្យហូរទឹកភ្នែកបាទជាច្រើនសាទៀតឬយ៉ាងម៉េចបាទជួយសម្រួលឲ្យគាត់រស់នៅទីណាមួយឲ្យបានសុខហើយទទួលបានផលប្រយោជន៍ដែលគេហៅថាមានដើមទុនរកស៊ីប្រកបសមប្រកបដែលបន្តទៅទៀតបានអត់ព្រោះថាអ្នកដែលរស់នៅតំបន់សមុទ្រនោះគឺដូចជាគ្មានរស់នៅរបៀបថាជាអស់ចាយ៉ាងណាហ្នឹងទេដូចជាទៅចាប់ខ្យងក្រាមគីយកមកលក់តាមធម្មតាសាមញ្ញជនរបស់គាត់ហ្នឹងមួយថ្ងៃយ៉ាងច្រើន4-10ម៉ឺនខ្លះទៅមិនបាន2ម៉ឺនផងបាទបាទបាទបេះផ្លែបេះថាបន្លែត្រីសាច់នៅក្នុងប្រែប្រៃទឹកសាបឬតំបន់ទឹកសាបនោះយកមកលក់បាទទៅឲ្យគេនៅក្នុងខេត្តនោះបានតិចតួចបាទ2-3 ម៉ឺនអីហ្នឹងទៅហើយដើរទៅផ្ទះវិញហ្នឹងមិនធឹងហ៊ានជិះម៉ូតូដូចផងបាទអញ្ចឹងគួរគិតពីជីវភាពបាទនឹងការរស់នៅក្នុងតាបែបយ៉ាងណាដោយសារតំបន់នោះកំពុងតែអភិវឌ្ឍកាន់តែខ្លាំងយ៉ាងគំហុកនោះហើយធ្វើឲ្យមានការតម្លៃឡើងខ្ពស់តម្លៃដីឡើងខ្ពស់ធ្វើឲ្យអ្នកមានលុយនិងអ្នកធំនោះគឺតែងតែទៅតន្ទ្រានយកពីប្រជាពលរដ្ឋដែលស្លូតត្រង់បាទដោយការសហការយ៉ាងរលូនបាទគ្រប់ស្ថាប័នពាក់ព័ន្ធមួយចំនួនដែលជាមន្ត្រីខលខូចនោះធ្វើឲ្យសង្គមរបស់យើងត្រូវខូចកិត្តិយសមួយចំនួនជាឥឡូវ